មេរៀនទី 2.4 ស្រៈនិស្ស័យ ស្រៈអំ ការស្គាល់សូរអក្សរ អំបោះមានសូរចុងអំ ដំមានសូរចុងអំ ការស្គាល់តួអក្សរ ដំមានសូរចុងអំ 1 ស្រៈអំ សូមកូនយកក្តារឈ្នួនមកសរសេរស្រៈអំទៅតាមចលនាឲ្យបានត្រឹមត្រូវ ការអានព្យាង្គ ក អំ កំ ខ អំ ខំ ច អំ ចំ ឆ អំ ឆំ ការអានព្យាង្គជួរដេក ក អា កា ក អេ កេ ក អី កី ក អឺ កឹ ក អឺ កើ ក អុ កុ ក អូ កោ ក អ៊ូ គួ ក អើ កើ ក អឺ គឺ ក អ៊ី គី ក អេ កេ ក អែ កែ ក អៃ កៃ ក អោ កោ ក អៅ កៅ ក អុំ កុំ ក អំ កំ ការភ្ជាប់ពាក្យនិងរូបភាព ចំ ខំ ខោ សូមកូនយកដៃចង្អុលលើពាក្យនីមួយៗរួចភ្ជាប់ទៅកាន់រូបភាព ចំ ខំ ខោ ការអានអត្ថបទខ្លី ចែឆែ ចែឆែ ខំខៃកៃ ចែឆែ ខៃចំខោ ចែឆែ ខំកែខោ។